ថាជាម៉ោង6បាទម៉ោង6ជីកដីយកទៅបិទខាងខែគេមកដល់ទឹកគេមកវាហូរជីកទៅប៉ះគេមកបានរីកាទៅប៉ូលីសបានជីកមកទៅ4 5រេក1រេកទៅពេញអាដីកុហកនៅផ្ទះណាបាទចាអឺចាប់បានហើយ5រេកចាប់ទៅប៉ះតែមើលថ្មមិនមុនបងថាថ្មទេជីកទៅតែមើលមិនដឹងថារូជីកបានហើយខ្ញុំប្រាប់ប្រពន្ធខ្ញុំទៅឲ្យរីកាទៅគេខ្ញុំទេទៅយំតាមទេប្រពន្ធទេទៅបងស៊ីសានគាត់ធ្វើការនៅស្រុកខាងជិតងើបបាទទេទៅចាំគាត់មកបាទខ្ញុំគិតថាល្អដែរបាទខ្ញុំរីកាទៅចុះថ្ងៃក្រោយបើសិនជាមានករណីនេះយើងមិនទៀតយើងធ្វើមិនទៀតបាទតែបើមានករណីនេះគឺខ្ញុំត្រូវតែរីកាវិធីដែរបាទដើម្បីយល់ទៅសែលសាស្ត្របាទយើងដាក់សារៈអន្តីទៅដើម្បីកូនចៅយានក្រោយគេបានមើលបានឃើញបានស្គាល់ពីវត្ថុបរាណណាធ្វើទុកតាំងយូរឡើងចាសូមផ្ដាំផ្ញើបងប្អូនគ្នាដែលនៅតំបន់ប្រាសាទអស់បើសិនតែបានឃើញយើងរាយការណ៍ឲ្យទៅខាងប៉ូលីសខាងសូមសិលប៉ាឲ្យគេចុះមកយកខ្ញុំទុកលាកខ្ញុំអើយលួចលក់លួចរត់ល្អទេចាគឺជាប្រកបខាងចឹងទុកបងអូយគេទៅណាសុំមកបាទបាទព្រឹកមកយកប្រជាពលរដ្ឋដែលបានជីប៉ារូនហ្នឹងក៏បានទេទៅខ្ញុំតាគីប៉ារូអាប៉ារូឲ្យខ្ញុំតែអត់ទៅឲ្យធ្វើឲ្យតែចាំខ្ញុំមកពនិតសិនពេលមកពនិតឃើញចឹងតើក៏ខ្ញុំក៏បានរីកាតាអាញាតរតិគាត់ឲ្យគាត់ចូលរួមមកពនិតមួយទៀតមានតែកន្លងមកមានតាំងពីរូបប្រកាសព្រះអ៊ីសូនៅទីរដ្ឋទីប៉ាក៏រីកាមកដល់កម្លាំងយើងភ្លាមភ្លាមបាទក្នុងនាមខ្ញុំជាអាញាតរក៏សូមអរគុណនៅដល់ជាពលរដ្ឋបាទបើសិនតែមានជីប៉ារូបសំរេកាមដល់កម្លាំងយើងដើម្បីយកនេះទៅសាទុកបាទហើយក៏មានសំណុំពរមួយទៀតសូមអញ្ញាតោពីពិនទទួលកម្មលើសូមជួយជាផ្ដល់ជាជារង្វាន់លើកទឹកចិត្តដល់ខាងប្រជាជនដែលគាត់បានជីប៉ាដើម្បីជាទឹកចិត្តគាត់ដើម្បីគាត់មានកាមប៉ារូបឃើញថ្ងៃក្រោយទៀតគាត់ចាប់រេកាមដល់ខាងទៅខាងអត់ចង់ផងគាត់អ្នកប៉ាចោលតែប៉ិតដើម្បីយើងអាចកំណត់ហើយវិជាវត្តមានរបស់យើងនឹងផងដូចជាធ្វើរាល់ដងណាមួយយើងត្រូវយើងជំនាញមានកន្លែងកំណត់សម្គាល់ដូចជានៅលើមុខនៅលើដៃកាន់កេតនភ័ណ្ឌផ្សេងផ្សេងណាព្រោះតែដោយសារបដិមានេះវាក៏មានប្រកេះបាត់ប្រកេះហើយហើយដៃក៏ប្រហោះក៏យើងអត់មានដែរអញ្ចឹងយើងពិបាកកំណត់ថាជាបដិមាអ្វីមួយច្បាស់លាស់ជួនកាអាចជាទ្វាបាជួនកាអាចជាព្រះវិស្ណុឬមួយក៏ព្រះសិវៈដែរប៉ុន្តែយើងអត់ទាន់អាចកំណត់បានឬឡើយបាទហើយក្រៅពីបងពេងមកទៅរូបនេះអាចជាធំប្រមាណហើយទៅយើងវាស់មិញឃើញដូចជាបណ្ដោយ114ទន្ទឹងស្វា52តិគិ44ចា៎រូបបែបហ្នឹងតើយើងមានច្រើនទេនៅក្នុងតំបន់ប្រាសាទ
នៅពិតវាជាធម្មតានៅតាមប្រាសាទយើងសបោដែររូបចម្លាក់បែបហ្នឹងដែរកាលពីមុនឡើងគេក៏គេយកទៅថែរក្សាទុកច្រើននៅក្នុងទីអមអភិរក្សឋានអង្គរក៏មានដែលយើងប៉ុន្តែនេះយើងជួបប្រទេសដែលចែកដនបែបនេះជាមិនជាសបោពេកទេដែលយើងជួបប្រទេសបែបនេះនៅពេលដែលយើងមានចាផុសតាំងអញ្ចឹងតើយើងអាចថាមានគម្រោងធ្វើកម្លាំងអេតក្រមទេដើម្បីឲ្យដឹងពីរចនាសម្ព័ន្ធនៅជុំវិញនេះឬក៏អត់ទេគ្រាន់តែយករូបនេះហ្នឹងចឹងជាធម្មតាយើងនៅពេលយើងជួបបែបនេះយើងឲ្យអ្នកបច្ចេកទេសខាងបរិញ្ញាគេនឹងធ្វើការគេកាយមើលគេអាចដឹងថាជាស្ទប់ដីដែលនៅជាប់នឹងវត្ថុហ្នឹងជាស្ទប់ដីថ្មីគេហៅថាដូចបំផ្លាញហើយវានៅសម័យថ្មីអញ្ចឹងអាហ្នឹងវាអត់ស្ូវមានផលប៉ះពាល់អីច្រើនទេអញ្ចឹងគេអាចលើករូបហ្នឹងមកគេអាចបានព្រោះថាជាគេហៅថាជាស្ទប់ដែលបំផ្លាញហើយដូចជាស្ទប់ថ្មីនិយាយទៅស្ទប់ថ្មីសម័យថ្មីអញ្ចឹងវាព័ត៌មានក៏អត់ជាអីសំខាន់ច្រើនប៉ុន្តែបើសិនជាយើងធ្វើកំណាយជ្រៅមានស្ទប់ដីដែលចាស់ពីសម័យកសាងប្រាសាទអីអាហ្នឹងយើងត្រូវកាន់ដល់យុគធ្វើការយកចិត្តទុកដាក់ក្នុងការបើកំណាយអីអីនេះដើម្បីយើងអាចដករូបមួយហ្នឹងយើងត្រូវធ្វើតាមបច្ចេកទេសច្រើនយើងត្រូវអាចយើងត្រូវគូយើងអាចយើងថតដាក់ scale អីហីមកយើងលើកចេញហើយយើងនៅមានក្រុមជួសជុលបានគេយល់ពីការសម្អាតបែបណាទៅលើរូបចម្លាក់មួយមួយនៅនយោបាយឋានរបស់យើងមានក្រុមជួសជុលហើយគេអាចតគេអាចអីអាហ្នឹងជាគំរូល្អហើយខ្ញុំចង់ឲ្យប្រជាជនហ្នឹងគាត់ធ្វើបែបហ្នឹងគេគាត់ប្រទះឃើញរូបចម្លាក់ឬមួយវត្ថុបុរាណដែលជារបស់ដូនតាយើងអញ្ចឹងណាហើយគាត់រៀបការមកអាញាធរសមត្ថកិច្ចដែលនៅទីតាំងហ្នឹងផ្ទាល់ហើយខាងអាញាធរគាត់នឹងតាក់ទងបន្តទៅខាងក្រុមជំនាញពួកខ្ញុំហើយពួកយើងនឹងមកធ្វើការតាមបែបជំនាញដើម្បីយើងទទួលបានព័ត៌មានទិន្នន័យមួយដែលច្បាស់លាស់ដែលយើងអាចធ្វើជាឯកសារបានត្រឹមត្រូវសម្រាប់រូបចម្លាក់មួយមួយហ្នឹងបាទបងទីគេបែកគ្នាជាមួយកប៉ាល់អត់តែមកអុយទៅគេទៅណាដាក់គេទៅលឿនរំទៅណាគេទៅទៅយកតែសម្រស់បងភាក់ទៅណាមកទៅស្គាល់តែអត់ស្គាល់ដាក់ទីយូរស្គាល់ទៅមកមកយកកូនតាបាទទៅលើតិចតិចតាមដល់ខាងក្រោមមានស្អីខ្លះយើងតែគាត់ទៅឲ្យស្វាគមន៍ទៅចាំមកជុំគ្នាសុំពីដំណើរបានកាយបានបាត់ហើយក្រុមមុនព្រឹកនៅប៉ុតៗទៅ
មានប៉ៃទេមានប៉ះចប់អីគេណាកម្មអត់ទេនៅមុខហ្នឹងឯងឃើញទីជុំជុំម្លែងម៉ូតូជុំជុំចាំមកហើយឃើញគេមកជុំជុំម៉ូតូជុំជុំហ្មងអត់ថតបានទេព្រោះថតតែនេះគឺត្រីគេអត់ណាស់គេឲ្យតែត្រីក្រងចុកអមេណនពយងមកពីស្បាទពូពូខាងណានេះទីខាងហ៎អូកាប់នោះនេះមានជ្រុំមកជិតកាប់ដៃខ្លួនអូកាប់ទៅចាក់ឯនោះដៃនេះអូរេជីជឿត្រាស់ទៅរងចាំបាឡាអីហ្នឹងឯងអានោះខាងក្រោមឯងខាងក្រោមនេះក្រោមឯងដៃបែកទៅហ្នឹងឯងកាប់ត្រូវមកចុះកាប់ខ្លួនខ្លួនដៃកើតអរេបាទមានក្រោមទៅត្រូវត្រឹមត្រង់ได้นะนี่ๆคือกดไกลจริงๆเอ๊ะชัดๆครับผมไอ้เอ๊ะตึกเจ้าตึกดังเดียวตัวละยิงลึกก็สร้างอันนั้นตึกนําอะไรนั้นไอ้เรียกจอมออลสมเออครับลงไปบอกให้ชมสมคลายไปให้ตัดทอดกับมาจับต้องให้ที่เราโย
ទៅ14ទឹកតឹងដាក់ទឹកស្មាមួយទៅកេះមួយមកពីអត់ទៅគំរូមកទៅមកមកបានដល់មកចាមក52បាទ52ហើយយើងនេះយើងមកលុបចាំងយ៉ាងស្អាតទៅវិញមូគ្រឹះសបកេះនេះដែលយើងយកបានឯមុនហើយហកបាយទៅនេះបាយអ្នកបាយដែររូបធៀបអូតែមើលដើមឈើដើមឯមុនហ្នឹងនិយាយ